God. មើលណៃឆ្លោមពីពោះទីមើលអាហ្នឹងណៃដោះធ្វើអីគេឡានហ្នឹងដោះយកទៅធ្វើទូពូអឺកូនឡាននេះណៃដោះយកធ្វើទូបាទហើយអាចគិតថាធ្វើទៅកើតទេទូហ្នឹងកើតកើតទៀតបោះមកខ្ទេចហ្មងបាទខ្ញុំមកទុកអត់ដឹងទុកអីអាចកូនមុខយើងធ្វើអីគេអាចកូនមុខទុកធ្វើអីគេកូនមុខអឺយើងយកទៅធ្វើធ្វើជាកូនទៅជាកូនទូធ្វើជាកូនទូអឺចង់បកកែអូនឯងបកកែឆ្នៃមកឯឆ្នៃគឺឡានទៅធ្វើទូចាំមិនយឺងធម្មតាមិនយឺងសម្ាញ់ពេកទេអូនឯងធ្វើបានពូអត់ហ៊ានធ្វើផងនេះពូម្ចាស់លក់អានឹងផងពូហ៊ានធ្វើផងអូនឯងហ៊ានវិញយកទិញអាហ្នឹងយកទៅធ្វើធ្វើលេងឯងធ្វើលេងឆ្នៃខ្លួនឯងលេងចាំមកណាให้ผมช่วยกําติเจ้าอยู่หม่องจ้ะโจชัดจังหม่องนะท็อปช่วยให้ติ๊กลือดามนี่ให้ปูเล็กมุ่นเล่นบ้านได้ 2-3 ថ្ងៃเอซาตุกนึงเวียนเวียบุกนึงบงทอไปดักใส่คืนให้ยออันนั้นยอตะเลงนะทุกนึงยอตะเลงนึงจิตเตียอุตส่าห์จิตเตียเป็นกะไรจังจังเอาไว้ในจังบ้านจังบ้านปานนั้นคือเวียปานนั้นบ่าโอ้ยซ่าไอ้ยอมยอนี่ได้อาจยอมยอลูกឲ្យคลิ้งๆจิตเตียบ้านลุยจุ้ยฉลาดទៀតจังจนัญสดหม่องนี่ចឹងចំណេញសុតមកទិញពីពូ 10,000 ហើយចឹងយកទៅលក់បើយកបាន 4-5,000 ទៀតណាបាទឆ្លាតមកគេមែនណាចឹងអានេះវាទៅដាក់ទៅវាស៊ីពីលំខាងខ្ញុំប្រាច់ទៅនេះចោលអាភ្លើង LED ហ៎ខ្ញុំស្អាតដល់ដាក់មួយអានោះដាក់មួយទៅខ្ញុំត្រូវកាត់ទៅបបបានមកដល់នេះហើយខ្ញុំប្រដល់នេះមើលទៀតដែរគេដោះមើលតែលេដើម្បីដើម្បីដឹងថាវាខុសអត់នេះបងប្អូនអត់នេះដោះតិចតិចគាត់យកដោះនេះគាត់ទៅកែឆ្នៃធ្វើទូជាបាទម៉ូទ័រក្រោយសម្រាប់ដើម្បីរត់ស្លាប់ឆាក់សម្រាប់ម៉ូទ័រមុខសម្រាប់កាច់ឆ្កូតអត់មែននេះគាត់មានកំណត់ creative គាត់បានប៉ុន្តែដោះទឹកទីហើយសម្រាប់កូនឡាននេះខ្ញុំលក់ឲ្យគាត់តែ 10,000 រៀលទេដើម្បីឲ្យគាត់យកទៅច្នៃធ្វើជាទូកជាលេងអូខេឥឡូវគាត់កំពុងតែធ្វើការដោះនៅនេះទៀតហើយនៅ tele remote control ជួយមើលគាត់ការច្នៃរបស់គាត់ហ្នឹងបានសម្រាប់អត់ថាទៅលើដើមបងប្អូនអត់ទេបើជាលើដើមហើយមិនទៅការច្នៃរបស់គាត់អូខេមើលម្ចាស់នេះមានអីនិយាយមួយពូមីអឺចង់ទិញអីវ៉ាអីវ៉ាន់អីមកហាងពូឲ្យម៉េចមិញអឺខ្ញុំចង់ឲ្យពូលក់យើងពូលក់ថោកពួកខ្ញុំណាលក់ថោកជូនណៃរហូតមកហើយបាទ discount អាខូត50%
មិន discount 50% 70% នេះមកឥឡូវ see you goodbye មួយមើល